ស៊ានតែញអាវុធដើម្បីប្រយុទ្ធឬដើម្បីការពារហើយចុះបើសិនជាសង្គ្រាមម៉ាស៊ីនបូព៌ាធ្លាក់មកដល់អាស៊ីអាគ្នេយ៍តើពួកអាចោសៀងវាអាចឆ្លៀតឱកាសឈ្លានពានខ្មែរយើងដែរឬទេមែនតើចាបងប្អូននៅក្នុងបរិបទនយោបាយនិងសង្គ្រាមពិភពលោកណាគេនិយាយថាត្រីធំស៊ីត្រីតូចឬមួយក៏ទឹកឡើងត្រីស៊ីសមុទ្រអីចឹងទៅហើយវាគ្មានតែពាក្យថាសម្ព័ន្ធមិត្តអីនោះហ៎បងប្អូនចាមានតែគំនិតគិតពីផលប្រយោជន៍រៀងខ្លួនហើយបើសិនជាយើងខ្លួនឯងនេះមិនខ្លាំងទេគ្មានអ្នកណាគេមកជួយយើងបានទេបងប្អូនចាគេនិយាយថាសង្គ្រាមលោកលើកទី1និងសង្គ្រាមលោកលើកទី2នេះហ่ะគឺកើតឡើងដោយសារតែសម្ព័ន្ធមិត្តនិងបញ្ចប់ដោយសម្ព័ន្ធមិត្តជួយគ្នាប៉ុន្តែតាមការពិតទៅបងប្អូនគឺជាការជួយគ្នាដើម្បីរកផលប្រយោជន៍និងជួយគ្នាដើម្បីតែការពារខ្លួនមិនមែនដើម្បីសន្តិភាពរបស់ពិភពលោកនោះទេបងប្អូនចាហើយបើបែបហ្នឹងតើពួកគេទិញអាវុធមកដើម្បីអ្វីបងប្អូនឯងខ្ញុំហ៊ាននិយាយថាទីណាមានអ៊ីស្រាអែលទីនោះគឺមានសង្គ្រាមតែម្ដងចាស់ស្ដែងដោយពួកអាចោសៀងបច្ចុប្បន្ននេះអញ្ចឹងគ្រាន់តែមានអ៊ីស្រាអែលជួយផ្នែកទំនើបកម្មយោធាគឺពួកវាហ៊ានឈ្លានពានមកខ្មែរយើងតែម្ដងសូម្បីតែរឿងពាត់បលាលួផ្សេងរឿងធ្វើលបងរឿងដាក់កុងតឺន័រកន្លែងនេះកន្លែងនោះក៏ពួកវារៀនពីអ៊ីស្រាអែលដែរបងប្អូនចាពួកវាគឺព្យាយាមរៀនពីអ៊ីស្រាអែលខ្លាំងមែនតើហើយចុះតើខ្មែរយើងអាចបន្តទប់ទល់ជាប់ជាមួយនឹងគេដែរឬទេទី1គេខ្លាំងស្រាប់ហើយគេមានអ្នកជួយពីក្រោយទៀតទី2សម្ពាធអន្តរជាតិហាក់មិនខ្លាំងក្លាសោះដោយសារតែបញ្ហាពិភពលោកហើយចំណែកទី3ហ្នឹងទឹកដីត្រូវបានគេគ្រប់គ្រងដោយខុសច្បាប់ទៀតបងប្អូនឯជាតិសាសន៍ខ្មែរយើងនេះវិញណាបើនិយាយពីរឿងកាន់កំភ្លើងបាញ់គ្នាវិញមិនថាចំនួនមុនឬមួយក៏ចំនួននេះទេពួកគាត់គឺមានចិត្តក្លាហានខ្លាំងមែនតើអត់មានខ្លាចទេអារឿងកាន់កំភ្លើងបាញ់គ្នានោះអត់ដែរខ្លាចនឹងរុញរាជាមួយនឹងសត្រូវទេបងប្អូនចាសូម្បីតែគ្មានអ្វីទាំងអស់ក៏ខ្មែរយើងមិនខ្លាចដែរបងប្អូនដោយខ្មែរយើងចំនួនអាណានិគមបារាំងចឹងងាកទៅមើលចំនួនអាណានិគមបារាំងវិញតតាំងជាមួយនឹងពួកបារាំងដើម្បីការពារអក្សរសាស្ត្រខ្មែរយើងណាបងប្អូនចាគឺសិតតែតតាំងដៃកតេទាំងអស់មានត្រឹមតែឆាត់យកការពារខ្លួនតែប៉ុណ្ណោះបងប្អូនចូលមកដល់ឆ្នាំ1907ឆ្នាំ1907នេះអាមេរិកទម្លាក់គេទម្លាក់គ្រាប់បែកចាទម្លាក់គ្រាប់បែកមកគឺរាប់លានតោបងប្អូនដោយយន្តហោះ B52 ពេញប្រទេសខ្មែរយើងតែម្ដងនៅតែខ្មែរយើងតស៊ូបានជានិច្ចបងប្អូនចាហើយមានតែខ្មែរតិចណាស់ដែលដឹកអំពីការតស៊ូរបស់ខ្មែរយើងពីចំនួនមុនបាននិយាយចំទៅបងប្អូនរយៈពេលជិត3ទសវត្សរ៍មកហើយដែលពួកអាចោសៀមវាឈ្លានពានយើងចាឈ្លានពានខ្មែរយើងចំនួន3លើកហើយខ្មែរយើងនេះបានត្រឹមតែទប់ទល់នឹងវាយបកនៅលើដីយើងតែប៉ុណ្ណោះបងប្អូនរួចហើយខ្មែរយើងក៏បានប្រើប្រាស់តុលាការអន្តរជាតិដើម្បីបែងចែករកខុសឬមួយក៏ត្រូវនៃសង្គ្រាមអីចឹងទៅបានជាពួកអាចោសៀមវាបានចិត្តនឹងមានកំណត់ឈ្លានពានខ្មែរយើងរហូតមករួចហើយបើសិនជាបងប្អូនសួរថាអញ្ចេះតើថ្ងៃណាខ្មែរយើងវាយបកឲ្យពួកអាចោសៀមវិបាក់ស្បាតម្ដងបងប្អូនសូមបងប្អូនគិតទៅលើផ្នែកទី3ផ្សេងៗគ្នាហើយចុះ3ផ្នែកផ្សេងៗគ្នានឹងមានគេខ្លះដូចជាតើយោធារបស់យើងនិងខាងគេនឹងខុសគ្នាប៉ុន្មានហើយតើសេដ្ឋកិច្ចប្រទេសយើងក្រោយចប់សង្គ្រាមឆ្នាំ90ជាងបានប្រហែលឆ្នាំតើអាចយកឈ្នះសេដ្ឋកិច្ចរបស់គេដែលមិនធ្លាប់មានសង្គ្រាមរាប់ឆ្នាំដែរឬទេបងប្អូនរួចហើយបងប្អូនត្រូវដឹងថាអញ្ចេះនយោបាយរបស់គេទោះបីជាគេឆ្លោះគ្នាបែកផ្សែកបែកអូហូស្ទើយ៉ាងណាក៏ដោយក៏គេនៅតែអោបកសោគ្នាដែរបងប្អូនចាប៉ុន្តែបងប្អូនកលេចមើលទៅពួកក្រុមជលនិយមនៅក្រៅប្រទេសវិញមើលចាំតែធ្វើមិនក៏ដោយឲ្យតែខ្មែរយើងមានសង្គ្រាមនិយាយទៅចាំតែឲ្យខ្មែរយើងមានសង្គ្រាមជាមួយអ្នកនេះជាមួយអ្នកនោះចឹងទៅឆាប់បានពួកគេនឹងបន្តដុតពួកយើងឲ្យខ្លោចរួចហើយរោលឲ្យឆៅចឹងណាបងប្អូននិយាយចាំទៅពួកអស់ហ្នឹងគឺដំបៅនៅក្នុងសាច់តែម្ដងបងប្អូនចាហើយបើសិនជាបងប្អូនជាសម្ដេចឬមួយក៏ជាថ្នាក់ដឹកនាំរបស់យើងវិញតើត្រូវគិតយ៉ាងណាដែរបងប្អូនសំណួរសួរថាអញ្ចេះតើអាស៊ានខំទិញអាវុធឬមួយក៏ផលិតអាវុធមកដើម្បីអ្វីបើសិនជាយើងនិយាយភាសាការទូតដល់បងប្អូនគឺដើម្បីការពារខ្លួនប៉ុន្តែតាមការពិតណាគឺទិញឬមួយក៏ផលិតអាវុធមកនេះដើម្បីរងចាំឱកាសតែប៉ុណ្ណោះបងប្អូនចារួចហើយបើសិនជាអ៊ីស្រាអែលចូលមកដល់អាស៊ានហើយគឺគ្មានឡើយពាក្យថាសន្តិភាពសម្រាប់អាស៊ានទៀតទេបងប្អូនចាអត់មានពាក្យថាសន្តិភាពសម្រាប់អាស៊ានទៀតទេបងប្អូនមុននឹងក្រោយគឺគង់តែមានសង្គ្រាមធំមួយកើតឡើងតែម្ដងហើយដូចជាបច្ចុប្បន្ននេះអញ្ចឹងសង្គ្រាមទល់មុខបើសិនជាយើងប្រៀបធៀបទៅគឺដូចជាបោះមួយដែលប្រុងតែធ្លាយទេបងប្អូនចាប៉ុន្តែគេនៅស្ទាក់ស្ទើរហើយដល់ពេលយើងវិញមានតែសង្ងំយកពឹសទេបងប្អូនការពារសង្គ្រាមមួយថ្ងៃគឺថៃពួកវាខាតអស់រាប់សិបលានដុល្លារហើយយើងវិញគឺមានតែសន្សំកម្លាំងទាំងសេដ្ឋកិច្ចនិងនយោបាយនិងយោធាទេបងប្អូនណៃពេលខ្លះបងប្អូនត្រូវគិតថាយើងត្រូវតែទ្រាំដូចជាជប៉ុនហើយនិងអាល្លឺម៉ង់ចឹងចង់សម្រេចកិច្ចការធំកូនប្រុស20ទៅ30ឆ្នាំទៀតចាំសងសឹកក៏មិនយឺតពេលដែរបងប្អូនចាហើយកុំចង់ឲ្យសោះយកអាពងមន់យកទៅជល់នឹងថ្មនេះបងប្អូនយុត្តិធម៌គឺតែមានសម្រាប់យើងទាំងអស់គ្នាឲ្យតែយើងនឹងមានជីវិតចិត្តអំណត់នឹងខ្លាយទៅជាអំណាចពេលណាមួយហើយកុំអាងថានរណាគេមកជួយយើងទាំងស្រស់ហ៎បងប្អូនចាបើសិនជាយើងមិនខិតខំតស៊ូខ្លាំងដោយខ្លួនឯងទេគ្មានអ្នកណាគេមកជួយយើងទេបងប្អូនដូចជា ICJ ហើយនិង ICC អញ្ចឹងសួរថាអញ្ចេះមកដល់ម៉ោងនេះហើយតើអាចធ្វើអ្វីបានខ្លះតាមពិតទៅបងប្អូននៅមានរឿងជាច្រើនទៀតប៉ុន្តែខ្ញុំអត់ចង់ជំរាបជូនប្រាប់បងប្អូនអស់ទេខ្ញុំខ្លាចបងប្អូនមានសម្ពាធឬមួយក៏ពិបាកចិត្តគិតរឿងអីច្រើនចឹងទៅខ្ញុំតែមានកំណត់មួយគិតថាចង់ជួយបងប្អូនយើងឲ្យមានស្មារតីគិតហេតុផលចាកុំចាញ់ល្បិចគេឬមួយក៏
ចាញ់ល្បិចពួកអាចោសៀមពួកអ្នកនៅក្រៅប្រទេសអីបងប្អូនគ្មានប្រយោជន៍ទេពួកហ្នឹងហើយគ្មានអ្នកណាគេស្រឡាញ់នឹងបារម្ភបងប្អូនជាងរាជរដ្ឋាភិបាលរបស់យើងទេបងប្អូនអត់មានពីណាគេស្រឡាញ់បងប្អូនគិតគូរពីបងប្អូនបារម្ភពីបងប្អូនគ្រប់ពេលវេលាដោយសម្ដេចហ៊ុនសែននិងសម្ដេចមហាបវរធិបតីរបស់យើងទេបងប្អូនចាហើយខ្ញុំគិតថាបងប្អូនពិតជាសំណាងខ្លាំងមែនតើដែលបងប្អូនទាំងអស់គ្នាប៉ះថ្នាក់ដឹកនាំដែលលោកមិនស្រឡាញ់សង្គ្រាមនិងគិតគូរសុខទុក្ខបងប្អូនប្រជាពលរដ្ឋដោយរាជរដ្ឋាភិបាលរបស់យើងបច្ចុប្បន្ននេះចឹងរាជរដ្ឋាភិបាលរបស់យើងបច្ចុប្បន្ននេះលោកគិតគូរពីបងប្អូនប្រជាពលរដ្ឋណាស់ហើយលោកមិនស្រឡាញ់សង្គ្រាមទេបងប្អូនចាជាចុងក្រោយបងប្អូនណាត្រូវតែជឿជាក់ទៅលើរាជរដ្ឋាភិបាលជឿទុកចិត្តទៅលើថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ដើម្បីយើងក៏ដើម្បីជាតិយើងទាំងអស់គ្នាផងដែរជួបខ្ញុំស្រីនួននៅវីដេអូក្រោយ